អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍របស់យើងខ្ញុំជាទីមេត្រីថ្មីផ្លៃចម្លែកភ្នែង Apple Love ផាត់មុខចេញមកជារូបរាងផ្លៃឈើស្នាដៃនឹងការឆ្នៃប្រឌិតរបស់អ្នកជំនាញផាត់មុខម្នាក់ដែលទទួលបានការកោតសរសើរពីស umn ាក់បរទេសសម្រាប់ស្នាដៃនេះមួយនេះមួយដែលលេចចិញ្ចកន្លងមកនោះអ្នកនាងឌូពុតម៉ូលីតា ដែលប្រិមិត្តមួយចំនួនស្គាល់ឈ្មោះហៅក្រៅថាអេផូលឹមបានបង្ហាញស្នាដៃថ្មីជាលក្ខណៈផាត់មុខលឺដងខ្លួនឲ្យចេញជាផ្លែឈើវិញម្ដងអ្នកនាងឌូពតមូលីតាឬអេផូលឹមតែងតែបង្ហាញស្នាដៃថ្មីរបស់ខ្លួនផ្លៃផ្លែកនិងធ្វើការចែករំលែងស្នាដៃរបស់ខ្លួនតាមរយៈវិនដៃសង្គម Facebook ក្នុងការផាត់មុខរស់រវើក្នុងទម្រងសិល្បៈខ្មែរនិងបរទេសជាដើម ពន្តតែលើកនេះកាន់តែផ្លែភ្នែកសម្រាប់ប្រិមត្តអ្នកគមត្រដោយអ្នកនាងបានធ្វើការផាត់មុខលើដងខ្លួនជាលក្ខណៈផ្លែឈើវិញម្ដងដូចជាផ្លែស្តូប៊ឺរីដំដំឡុងយៈនិងផ្លែស្រកានិះជាដំសម្រាប់ជាទស្សនីយភាពមួយផ្លែភ្នែកទៀតហើយទៅដល់មហាជនចានេះគឺជាទស្សនីយភាពថ្មីមួយទៀតហើយដែល Apple Love បានបញ្បង្ហាញទស្សនិកជន ចិននិចកាលគឺគាត់តែងតែបង្រាញ់រូបភាពផ្លែកៗថ្មីៗជានិច្នញដែលលក្ខណៈបុរាណខ្មែរយើងក៏ដូចជាបរទេសផងដែរគាត់ពិតជាមានទេពកោសលខ្ពស់ក្នុងការផាត់មុខតុបតែងមុខបែបនេះដែលមិនងាយមានអ្នកមានស្នាដៃដ ਾਇ ដបិនប្រសពដោយគាត់ខ្លាំងណាស់ ម្ដងនេះក៏តែងខ្លួនលក្ខណៈផ្លែឈើយាងឃើញថាពិតជាដូចហើយនឹងមានភាពឆ្នៃប្រឌិតខ្ពស់ឃើញហើយផ្លែផ្នែកតែម្ដងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា